ជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនអ្នកខ្លះដែលកំពុងតែចង់បាន Adobe Creative ដែលបងប្អូនអាចទាញយកកម្មវិធីដូចជា Photoshop, Illustrator, Premiere, After Effects, InDesign, Lightroom ផ្សេងផ្សេងទៀតបងប្អូនអាចទាញយកសេរីនៅក្នុង Adobe Lightroom ដោយបងប្អូនមិនបាច់ចាំ Subscribe ចំណាយលុយច្រើនទេគឺបងប្អូនអាចប្រើប្រាស់បានរហូតបងប្អូននេះមិនបានរហូតទេបានមានថានៅលើកុំព្យូទ័រគេថាបច្ចុប្បន្នភាពអញ្ចឹងណាបងប្អូនកុំឲ្យតែបងប្អូនលុបចោលឬក៏បងប្អូនឈូសវាចោលហ្នឹងហើយបងប្អូនបងប្អូនចង់បានគឺអាចតាក់ទងមកខ្ញុំបានគឺចំណាយត្រឹមតែ12ដុល្លារគឺបងប្អូនអាច download សេរីហើយបើសិនជាមាន version អីបងប្អូនក៏អាច update បានវាងាយស្រួលមែនទែនបងប្អូននៅក្នុង Adobe Creative នេះអញ្ចឹងបងប្អូនអាចចុច link ខាងក្រោមដើម្បីទំនាក់ទំនងមកខ្ញុំមកគឺខ្ញុំមានតម្លើងគ្រប់ Mac ទាំង Windows មិនថាកម្មវិធីអីផ្សេងផ្សេងគឺខ្ញុំមានទទួលតម្លើងទាំងអស់បងប្អូនអរគុណជម្រាបលា។